ស់គ្នាមើលសិនអឺអឺ ឯងឃើញចឹងឃ្លានមកសាច់ក្តាមជប៉ុនឡាក់គីរសជាតិដើម ចំណែកមួយនេះសាច់ក្តាមជប៉ុនឡាគីរសជាតិមីហិលកូរ៉េរីឯអាមួយនេះវិញសាច់ក្តាមជប៉ុនឡាគីរសជាតិហឹរ អឺសាច់ក្តាមជប៉ុនឡាក់គីរសជាតិដើមនេះឆ្ងាញ់មែនឆ្ងាញ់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  នេះបើបែកបានសាកជាមួយរសជាតិហឹររត់តែឆ្ងាញ់ អឺចំណែកសាច់ក្តាមជប៉ុនឡាក់គីរសជាតិមីហិលកូរ៉េនេះឆ្ងាញ់មែនឆ្ងាញ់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 ហើយមកចប់ប្រមាណនោះមានសាច់ក្តាមដល់ពីរដើមចឹង មកកញ្ចប់តែ500រៀលឯងបង សំខាន់ណាស់រសជាតិឆ្ងាញ់ហើយចាំទិញទុកឲ្យច្រើន សាច់ក្តាមជប៉ុនឡាគីឆ្ងាញ់ឈ្ងុយមានជាតិជាអាហារសម្រន់ដែលគួរមាននៅក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយញ៉ាំជាមួយមីកាន់តែត្រូវគ្នាសាច់ក្តាមជប៉ុនឡាគីក្នុងមួយកញ្ចប់មានសាច់ក្តាមចំនួន2ដើមរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំបែបណាក៏បានសំខាន់គេស្រួលរកទិញផលិតផលឡាគីតែដណាក៏មានលក់ដែរ អឺសាច់ក្តាមជប៉ុនឡាក់គីនេះពេលញ៉ាំមួយបាយជាតិហ្មង ម៉ាលីធ្លាប់ប្រាប់យើងដែរតែអាចជឿតែនេះអញឃើញផ្ទាល់នឹងភ្នែកអញមិននឹកស្មានថាឆាយវាធ្វើចឹងដែរអញដូចម៉ាលីថាមែន ចំយ៉ាឯតាមដាខ្លាំងជាងនឹងតិចមើលអញក៏មិនគួរជឿដែរមិត្តភក្តិវាធ្វើចឹងតកើតអានេះវាសាហាវ វាអាចធ្វើអញ្ចឹងបាន បែងបានឃើញវីដេអូការវាមកខ្ចីលុយអញបែងហួសចិត្តប៉ុណ្ណាចាំអញឲ្យមើល អាចងមកពួកម៉ាក់ខ្ចីលុយចាក់បាល់បណ្ដាបាន អែម៉ែ អាម្នាក់នេះអាម្នាក់ហ្នឹងឲ្យថាម៉ាលីជាប្រពន្ធវាហើយឡើងចាប់រីដល់លើផ្ទះអញទៀត មែនកអីឯងមើលច្បាស់មើល អាម្នាក់ហ្នឹងហើយវីដេអូនេះសុំ